សំទោសលោកទាំងអាឡៃជាប់ដៃអាយស្គមឈ្នះទីគេមនុស្សដូចខ្ញុំឯងធ្លាប់ផ្លាស់នេះណាអេម៉ែជួយផងអូចុកណាយ៉ាចឹងហើយយកចង់20យើងផងឯងខ្លាហានឡើងទៅសេចក្តីខ្លាហានទៅណាហើយអ្នកគូនិយមប្របិចតំបងយើងចាំមកប៉ះជាមួយអញដែរទៅមិនរួចទេទៅមិនរួចទេឆាប់រត់ទៅឆាប់រត់ទៅខ្លាហានឡើងទៅសេចក្តីខ្លាហានទៅណាហើយជាថ្ងៃចុងក្រោយរបស់ឯងហើយដែលបានឃើញពន្លឺព្រះអាទិត្យ What? យ៉ាប់ហើយបោះឯងខ្លាចអេម៉ែជួយផងអីម៉ាម៉ាមកស្អីគេហ៎របស់យើងទៅទៅឲ្យឯងឲ្យស្អីគេឯណារបស់យើងឲ្យឯងនោះមានរបស់ស្អីឲ្យយើងHa ha ha ha!